ទរទស្សនិកជនជាទីមេត្រីក្រសួងមហាផ្ទៃនិងក្រសួងកាងារបានដាក់ឲ្យប្រាប់ប្រាស់ទីស្នាក់ការផ្ដល់លិខិតធ្វើដំណើរនិងបានពលករកម្ពុជាធ្វើការនៅក្រៅប្រទេសចំនួន3កន្លែងគឺនៅរាជធានីភ្នំពេញខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងដើម្បីពន្យារការផ្ដល់សេវាជូនប្រជាពលរដ្ឋក៏ដូចជាពលករដែលទៅធ្វើការនៅប្រទេសថៃផងដែរក្រសួងមហាផ្ទៃរួមជាមួយនឹងក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈបានឯកភាពគ្នាបង្កើតឲ្យមានទីស្នាក់ការផ្ដល់លិខិតធ្វើដំណើរនិងបានពលករកម្ពុជាធ្វើការនៅបរទេសចំនួន3កន្លែងផ្សេងទៀតហើយបានប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី8ខែមករាឆ្នាំ2018ដើម្បីសម្រួលនិងពន្យារការផ្ដល់សេវាជូនពលករកម្ពុជាដែលទៅធ្វើការនៅប្រទេសថៃគូបញ្ជាក់ថាលិខិតធ្វើដំណើរនិងបានពលករកម្ពុជាធ្វើការនៅបរទេសនេះមានសារៈសំខាន់ណាស់ព្រោះវាអាចឲ្យពលករកម្ពុជាធ្វើការដោយស្របច្បាប់នៅប្រទេសថៃហើយគ្រាន់តែកាន់ប័ណ្ណនេះពួកគេអាចធ្វើដំណើរបានគ្រប់រាជធានីខេត្តក្នុងប្រទេសថៃផងដែរចំណែកទីស្នាក់ការផ្ដល់លិខិតធ្វើដំណើរនិងប័ណ្ណពលករកម្ពុជាធ្វើការនៅបរទេសទាំង3កន្លែងនោះគឺមាននៅរាជធានីភ្នំពេញក្នុងផ្សារស្ទឹងមានជ័យជាន់ទី2នៅខេត្តបាត់ដំបងនិងនៅខេត្តបន្ទាយមានជ័យពិធីបើកដំណើរការជាផ្លូវការនេះធ្វើឡើងក្រោមអធិបតីភាពរបស់នាយឧត្តមសេនីយ៍សន្តិបណ្ឌិតម៉ៅច័ន្ទដារាអគ្គនាយកនៃអគ្គនាយកដ្ឋានអគ្គសញ្ញាណកម្មនៃក្រសួងមហាផ្ទៃលោកសេងសក្តាអគ្គនាយកនៃអគ្គនាយកដ្ឋានកាងារនៃក្រសួងកាងារនៅផ្សារស្ទឹងមានជ័យថ្មីលោកសេងសក្តាបានឲ្យដឹងថាគោលបំណងនៃការបង្កើតទីស្នាក់ការផ្ដល់លិខិតធ្វើដំណើរនិងបានពលករកម្ពុជាធ្វើការនៅបរទេសនេះដើម្បីបង្កលក្ខណៈងាយស្រួលទៅដល់ពលករដែលចង់ទៅបំពេញបែបបទឯកសារទៅធ្វើការនៅប្រទេសថៃហើយជាកន្លែងមួយច្បាស់លាស់ក្នុងការបំពេញបែបបទនីតិវិធីសម្រាប់ឲ្យបានឯកសារស្របច្បាប់ទៅធ្វើការនៅបរទេសលោកអគ្គនាយកបានបន្តថាបើគិតទាំង3កន្លែងនេះមន្ត្រីអាចធ្វើលិខិតធ្វើដំណើរនឹងបានពលករកម្ពុជាធ្វើការនៅបរទេសជូនពលករបានប្រមាណជា 3,000 នាក់ក្នុងមួយខែហើយបានទាំងនោះមានសុពលភាព5ឆ្នាំនិងគ្មានការពន្យារពេលនោះទេនាយឧត្តមសេនីយ៍សន្តិបណ្ឌិតម៉ៅច័ន្ទដារាបានបញ្ជាក់ថាការងារនេះគឺជាការរួមចំណែកមួយយ៉ាងសំខាន់ក្នុងការទប់ស្កាត់បញ្ហាពលករចាញ់បោកមេខ្យល់ចំណាក់ស្រុកខុសច្បាប់ការចំណាយថវិកាច្រើនខ្ជះខ្ជាយពេលវេលានិងទប់ស្កាត់ការចេញទៅធ្វើការនៅក្រៅប្រទេសគ្មានឯកសារស្របច្បាប់ពលនិងជួយដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋបានច្រើននាយឧត្តមសេនីយ៍បានបញ្ជាក់ថាដើម្បីធ្វើលិខិតធ្វើដំណើរនឹងបានពលករកម្ពុជាធ្វើការនៅបរទេសនេះបានប្រជាពលរដ្ឋកម្ពុជាត្រូវបំពេញតាមលក្ខខណ្ឌគតិយុត្តមួយចំនួនដូចជាត្រូវមានកិច្ចសន្យាការងារពីនិយោជកថៃតាមរយៈទីភ្នាក់ងារដែលបញ្ជូនពួកគេទៅធ្វើការនៅទីនោះត្រូវមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរបើមានអត្តសញ្ញាណប័ណ្ណគំរូថ្មីរឹតតែល្អបើគ្មានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទេត្រូវមានសេចក្តីចម្លងសម្បត្តិបញ្ជាក់កំណើតឬក៏សម្បត្តិបញ្ជាក់កំណើតច្បាប់ដើមភ្ជាប់មកជាមួយសៀវភៅគ្រួសារឬក៏សៀវភៅស្នាក់នៅដែលច្បាស់លាស់ត្រឹមត្រូវត្រង់ចំណុចនេះលោកបានបញ្ជាក់ទៀតថាបើពលករមិនទាន់មានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនៅឡើយទេពួកគេអាចទំនាក់ទំនងជាមួយនឹងមន្ត្រីជំនាញនៅក្នុងទីស្នាក់ការផ្ដល់លិខិតធ្វើដំណើរនិងប័ណ្ណពលករកម្ពុជាធ្វើការនៅបរទេសនេះដើម្បីឲ្យមន្ត្រីទាំងនោះទំនាក់ទំនងទៅធ្វើអត្តសញ្ញាណប័ណ្ណជូនថែមទៀតផងតំណាងក្រសួងទាំងពីរក៏បានសំណូមពរទៅដល់ទីភ្នាក់ងារជ្រើសរើសបណ្ដុះបណ្ដាលនិងបញ្ជូនពលករទៅធ្វើការនៅក្រៅប្រទេសផងដែរកុំឲ្យកំណត់ថ្លៃសេវាខ្ពស់ហួសហេតុព្រោះរាជរដ្ឋាភិបាលបានរិះរោចនិងធ្វើគ្រប់វិធីដើម្បីសម្រួលនិងដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋកម្មករពលករជាដើមប៉ុន្តែបើផ្នែកឯកជនមិនជួយសហការក្នុងការសម្រួលជូនប្រជាពលរដ្ឋក៏ដូចជាពលករទេនោះការខិតខំគ្រប់បែបយ៉ាងនឹងមិនអាចទទួលបានការស្វាគមន៍និងការគាំទ្រពីប្រជាពលរដ្ឋនោះឡើយគណៈអធិបតីទាំងពីរក៏បានណែនាំផ្ដាំផ្ញើទៅដល់មន្ត្រីក្រមអាវាររបស់ខ្លួនផងដែរត្រូវខិតខំបម្រើសេវាជូនប្រជាពលរដ្ឋឲ្យបានចិត្តដិតកុំឲ្យមានការប្រងើយកន្តើយកុំប្រាប់ពាក្យសម្ដីគំរោះគំរើយដាក់ប្រជាពលរដ្ឋឲ្យសោះហើយរួបរวมសាមគ្គីគ្នាសហការគ្នាឲ្យបានចិត្តស្និទ្ធដើម្បីសម្រេចការងារទាំងឡាយឲ្យមានប្រសិទ្ធភាពនិងតម្លាភាពឧបត្ថម្ភធំដោយ website កំសាន្ត
188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ